ឥឡូវវាពងដើរចាំវាតិចសិនទៅ OK ឥឡូវយើង deploy ជោគជ័យហើយឥឡូវយើងសាកចុចចូលមើលបាទ OK នេះ website ខ្ញុំ deploy មិញអឺ OK ហើយឯងប៉ុណ្ណឹងស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមួយនេះដែលខ្ញុំមកនិយាយតាក់ទងជាមួយនឹងការ deploy website ឬក៏បោះ website របស់យើងដាក់នៅក្នុងអ៊ីនធឺណិតដើម្បីឲ្យគេចូលមើល website របស់យើងឃើញអញ្ចឹងណាហើយឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាខ្ញុំអត់សូវប៉ិននិយាយហ្មងឥឡូវយើងមកមើល website របស់ខ្ញុំសិននេះគឺជា project របស់ខ្ញុំធ្វើអឺ project មួយនេះខ្ញុំធ្វើក្នុង React.js អ្នកនរគ្នាឥឡូវយើងសាក run សិន npm start នេះជា website របស់ខ្ញុំ OK ហើយមុននឹងយើងចាប់ផ្ដើមដឹងអំពីរបៀបបោះ website របស់យើងដាក់ក្នុងអ៊ីនធឺណិតយើងធ្វើបែបអ្នកនរចូល Google មកហើយយើង search ពាក្យថា GitHub ចឹងខ្ញុំបញ្ចូលអា GitHub ហ្នឹងតាមក្រោយឥឡូវយើងចូលមក GitHub ហើយនេះឃើញ GitHub ឯងឥឡូវ GitHub ហ្នឹងគឺជាអីឥឡូវខ្ញុំបញ្ចូល GitHub ហ្នឹងគឺជាអឺវេទិកាសម្រាប់ផ្ទុក source code របស់យើងឬក៏គ្រប់គ្រងកូដរបស់យើងអឺឥឡូវយើងចូលមក OK នេះគឺជា account GitHub របស់ខ្ញុំអានេះគឺជាអឺ project របស់ខ្ញុំធ្លាប់ធ្វើទេឥឡូវយើងដើម្បីផ្ទុក source code របស់យើងដែលនេះ source code របស់យើងមួយនេះយើងទុកវានៅក្នុងនឹងរបៀបម៉េចឥឡូវធ្វើតាមខ្ញុំមកយើងចូល new ហើយនេះ repository name យើងដាក់ឈ្មោះមក website យើងឈ្មោះអីឬឬយើងចង់ដាក់ឈ្មោះអីឥឡូវឧទាហរណ៍ខ្ញុំដាក់ឈ្មោះខ្ញុំមក OK អូដោយសារឈ្មោះនេះខ្ញុំធ្លាប់ដាក់ហើយម្ដងហើយឥឡូវដាក់ជាតិពីរចេះ OK បានឥឡូវនេះបើដល់កន្លែងនេះយើងអូសមកក្រោមមើលកន្លែងនេះមើលឃើញ public ហើយ private ដែរហើយកន្លែងហ្នឹងបានន័យថាបើយើងចង់ឲ្យគេមើលឃើញ source code របស់យើងឬក៏មិនចង់ឲ្យគេឃើញ source code របស់យើងបើយើងចង់ឲ្យគេមើលឃើញ source code របស់យើងយើងដាក់ជា public មកបើយើងអត់ទេយើងដាក់ជា private ឥឡូវអត់ទេយើងអត់ចង់ឲ្យគេឃើញទេឥឡូវយើងដាក់ private មកហើយយើងអូសមកក្រោមបន្ទាប់ពីអូសមកក្រោមមកយើងឃើញនេះអាបតង់មួយពណ៌បៃតងនេះ create repository នេះឥឡូវយើងចុចពីលើយើងប៉ចមក OK ឥឡូវយើងបង្កើតបានហើយ repository ថ្មីមួយឈ្មោះជាតិឈ្មោះរបស់ខ្ញុំខ្ញុំឧទាហរណ៍អ្នកនរគ្នាហើយមុននឹងយើង upload ឬក៏ store source code របស់យើងដាក់នៅក្នុង GitHub នេះ GitHub ឈ្មោះរបស់យើងអាបង្កើតមិញនេះជាតិនេះមិញនេះហើយយើងធ្វើមិននេះអា source code របស់យើងនេះយើងបង្កើត file បង្កើតអឺ project របស់យើងហ្នឹងយើងទុកនៅណាឥឡូវមុននឹងយើងចូលយើងនេះចុចមើលកន្លែងនេះ upload នេះកន្លែង upload នេះចុចមកចុចកន្លែង choose your file នេះអាហ្នឹងយើងចូលទៅអឺរកកន្លែង project របស់យើង project របស់យើងនេះអា source code របស់យើងមួយនេះអា code របស់យើងមួយនេះយើងធ្វើទុកនៅកន្លែងណាយើងទៅរកមកហើយយើង upload វាចូលនៅហ្នឹងមកឥឡូវខ្ញុំអានេះយើងចង់ធ្វើតាមហ្នឹងក៏បានដែរតែខ្ញុំធ្វើតាមហ្នឹងវាយូរខ្ញុំធ្វើចេះវិញ OK project របស់ខ្ញុំខ្ញុំទុកនៅនេះយើងទាញវាចូលមកអញ្ចឹងក៏បានដែរទាញវាចូលមកទាញមកទាំងអស់ហ្នឹងមកបាច់ទុកទេ OK OK ឥឡូវយើង upload file របស់យើងឬ project របស់យើងហើយហើយដាក់នៅក្នុង repository មួយហ្នឹងហើយឥឡូវយើងធ្វើមកទៀតយើងអូសមកក្រោមមកទៅអ្នកទាំងអស់គ្នាមើលសិនឲ្យវាដើរពេញអស់សិនយ៉ាត់យ៉ាត់នៅខ្វះឥឡូវវាពងដើរអានេះវា file ទាំងអស់មាន50ឥឡូវវាដើរបាន32 33ហើយចាំមកវាពេញសិនចាំយើងអឺមកក្រោមដើម្បី commit វាឥឡូវវាដើរពេញឡើយចាំផ្លែសិនអ្នកគ្នា OK ឥឡូវវាដើរពេញហើយយើងអូសមកក្រោមមកយើង commit change វានេះ commit វាឥឡូវយើងចុចមកឥឡូវវាពងដើរ ចាំវាតិចទៅអ្នកគ្នា OK ឥឡូវយើងហើយនេះអ្នកគ្នាយើង store ឬក៏ upload source code របស់យើងដាក់នៅក្នុង GitHub ឬ repository របស់យើងបង្កើតមិញហ៎ឥឡូវយើងធ្វើមិនទៀតឥឡូវឥឡូវយើងឲ្យមួយដំណាក់កាលហើយឥឡូវយើងនៅមួយដំណាក់កាលទៀតអានេះមួយដំណាក់កាលនេះគឺរបៀបអឺ store ឬក៏ upload source code របស់យើងដាក់នៅក្នុង GitHub ឥឡូវយើងមកស្វែងយល់មួយទៀតយើងចូល Google ដដែលមកយើងចុច new tab ហើយ search ពាក្យ Vercel ចាខ្ញុំបញ្យល់អាហ្នឹងម្ដងទៀតដូច GitHub មិញដែរអឺអា Vercel ហ្នឹងមានន័យថាវេទិកាសម្រាប់ហោះឬក៏ deploy website របស់យើងឬក៏សម្រាប់គ្រប់គ្រងកូដរបស់យើងអឺគ្រប់គ្រង website របស់យើងអឺ GitHub សម្រាប់គ្រប់គ្រងកូដអឺ source code របស់យើងហើយ Vercel សម្រាប់អឺគ្រប់គ្រង website របស់យើងដែល deploy ហ្នឹងឬក៏បង្ហោះហ្នឹងហើយឥឡូវយើងចូលមកអឺអ្នកនរគ្នាបើអត់ទាន់ធ្លាប់ deploy ទេវាអត់ចេញមកអញ្ចឹងទេវាចេញមកវាទៅទីហ្មងហើយអ្នកនរគ្នាបាច់ខ្វល់ច្រើនទេនេះមើលមកខាងនេះមកខ្ញុំនេះ add new យើងចុច add new មក project ពាក្យ project នេះ OK ឥឡូវអូអ្នកនរគ្នាត្រូវតែកន្លែងនេះខ្ញុំម្លងអាហ្នឹងឯងតែអ្នកនរគ្នាប្រហែលជាយល់កន្លែងហ្នឹងឯងអាយើងត្រូវ log in account GitHub របស់យើងជាប់ជាមួយនឹង Vercel នឹងបានអឺ project របស់យើងមាននៅក្នុងហ្នឹងដោយសារអឺ GitHub របស់យើងត្រូវភ្ជាប់ជាមួយនឹង Vercel ហ្នឹងឥឡូវនេះឥឡូវខ្ញុំភ្ជាប់ GitHub ហើយនឹង Vercel របស់ខ្ញុំមួយគ្នាហើយហីហើយនេះ website ដែលខ្ញុំអឺ upload source code របស់យើងដាក់មិញនេះឈ្មោះ repository នេះជាតិជាតិនេះឥឡូវយើងទៅមុខទៀតមកចុច import នេះមកហើយអានេះ project name របស់យើងឈ្មោះរបស់យើងឈ្មោះ project របស់យើងយើងចង់ដាក់មិនឥឡូវខ្ញុំដាក់ឈ្មោះខ្ញុំយងសុជាអឺជាស៊ីជា OK ប៉ុណ្ណឹងមកហើយអ្នកនរគ្នាដាក់ដាក់ឈ្មោះអ្នកនរគ្នាមកដាក់ចង់ដាក់មិនក៏បានដែរ website អ្នកនរគ្នាហើយអានេះបាច់ខ្វល់ទេកន្លែងនេះយើងចង់ដាក់ដាក់យើងធ្វើនៅក្នុង React JS យើងដាក់ React JS អញ្ចឹងមក OK ហើយយើងធ្វើមិនទៀតយើង deploy វាមកនេះអ្នកគ្នាឃើញពាក្យ deploy នេះចុច deploy មក OK ដោយសារនេះឈ្មោះយើងនេះធ្លាប់មានហើយដោយសារខ្ញុំធ្លាប់បង្កើតឲ្យម្ដងហើយអញ្ចឹងឈ្មោះដដែលគេឲ្យដាក់ទេអញ្ចឹងខ្ញុំទៅដូរឈ្មោះវិញដាក់ឥឡូវគ្រាន់តែឧទាហរណ៍អ្នកគ្នាឥឡូវខ្ញុំសាកសាកដាក់ចេះដាក់ដាក់ឥឡូវសូជីបប៉ុណ្ណឹងមកនេះប៉ុណ្ណឹងក៏បានដែរឥឡូវយើងសាក deploy ម្ដងទៀត OK ឥឡូវវាបានហើយដោយសារមិញឈ្មោះជាន់គ្នាបើអា project របស់ខ្ញុំពីមុននោះ deploy ឲ្យម្ដងហើយមានឈ្មោះហ្នឹងតែពេលហើយយើងមកបង្កើតអឺ deploy ម្ដងទៀតជាប់ឈ្មោះគ្នាវាអត់អោយទេអ្នកឥឡូវវាពងដើរចាំវាតិចសិនទៅ OK ឥឡូវយើង deploy ជោគជ័យហើយឥឡូវយើងសាកចុចចូលមើលបាទ OK នេះ website ខ្ញុំ deploy មិញអឺ OK ហើយឯងប៉ុណ្ណឹង